ឈីញ៉ាំព្រៀមព្រៀមអញ្ចឹងបាច់ប្រឡាក់វាអំបិលថែមទឹកទុកវិញអានឹងប្រឡាក់ព្រៀមញ៉ាំព្រៀមបានយើងលាងវាឲ្យស្អាតទៅពេលយើងលាងទឹកហើយដាក់វាអសអញ្ចឹងទៅតមកដាក់វាលើឈុំកាត់វាឆិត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 អញ្ចឹងទៅឆោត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 វាហើយកាត់វាកង់កង់ជាអីចេញកាត់កង់កង់ហើយដាក់វានៅក្នុងកធន់មកចាចាអាណាអមទៅចាំដល់ទៅទៅស៊ីនេះមិនដាក់ទៅកោច្រើនទីនគាត់ឃើញឆ្អែតហើយយ៉ាគឺអានឹងយើងធ្វើព្រាមញ៉ាំព្រាមយើងធ្វើអញ្ចឹងបាច់ប្រឡាក់វាផ្អាប់ទេចង់និយាយថាបាច់ប្រឡាក់អំបិលវាផ្អាប់ទេយើងប្រឡាក់អំបិលឲ្យវារៀងទន់ហើយប្រឡាក់ជាមួយគ្រឿងយកមកយកត្បាល់មកអើយកខ្ទឹមមកដុំមកបកសបកវាហើយបុកវាមួយនឹងខ្ញីបន្ថែមអានេះគ្រឿងយើងកិនហើយគ្រឿងគីមឈីមានខ្ទឹមប្រាំងខ្ទឹមសខ្ញីអឺបកាស្រស់បកស្រស់ស្អាតកិនចូលគ្នាមួយមួយគ្រឿងហ្នឹងហើយនឹងម្ទេសគីមឈីទេម៉ត់គីមឈីនេះហើយទឹកត្រីស្ករអឺអត់ប្រើប៊ីចេងអីហ៎ប្រើទឹកត្រីស្ករអំបិល
ហើយអាគ្រឿងកិនហ្នឹងមិញខ្ញុំរៀបរាប់មានប៉មមានប៉មយើងដាក់ប៉មក៏បានដាក់ស្រីក៏បានខ្ទឹមបារាំងខ្ញីខ្ទឹមសបកាស្រស់យើងមកខំទៅបកសំបកវាឲ្យស្អាតទៅកិនចូលគ្នាមកហើយដាក់ម្ទេសគីមឈីកិនវាឲ្យម៉ត់ចូលគ្នាជាគ្រឿងចាំមកតានេះវាស្ទើអញ្ចឹងខ្ញុំត្រូវដាក់ខ្ទឹមសហើយនិងខ្ញីបន្ថែមតិចពេលនេះយើងគីមឈីខ្ញុំធ្វើញ៉ាំព្រៀមអញ្ចឹងធ្វើមិនតិចអញ្ចឹងយើងគ្រាន់តែលាងទឹកវាស្អាតហើយអឺដាក់វាស្រស់ទឹកតិចទៅហើយយើងយកវាមកប្រឡាក់មួយអំបិលឲ្យរៀងស្ពាត់ហើយចាំប្រឡាក់គ្រឿងយកហ្មងព្រោះអីយើងធ្វើញ៉ាំព្រៀងព្រៀងអញ្ចឹងយើងធ្វើងាយងាយបាទអាយើងធ្វើច្រើនយើងត្រូវអឺយកស្បៃបកគោនឹងមកពុះវាជា2ពុះវាជា2ហើយយើងប្រឡាក់អំបិលវាតាមស្ទាត់ស្ទាត់ស្ទាត់វាដាក់ត្រាំទឹកអំបិលវាឲ្យវារៀងទន់ល្មមបានយើងលាងសម្អាតទឹកយើងសម្អាតទឹកហើយបានដាក់វាឲ្យស្រស់ហើយបានយើងប្រឡាក់មួយគ្រឿងតែអានេះសម្រាប់អានេះខ្ញុំធ្វើសម្រាប់ញ៉ាំព្រៀងព្រៀងអញ្ចឹងណាញ៉ាំរយៈពេលខ្លីអញ្ចឹងយើងប្រឡាក់អញ្ចឹងឆាប់ញ៉ាំបានឆាប់ជូរទៀតអញ្ចឹងអានេះធ្វើងាយងាយមានស្បៃបកគោបន្លែហ្នឹងមានស្បៃបកគោការ៉ុតអឺឆៃថាវស្លឹកខ្ទឹមដើមខ្ទឹមធំអាបាឆាងបើអត់មានក៏អត់អីដែរយើងប្រើតែស្លឹកខ្ទឹមក៏បានដែរអានេះខ្ញុំប្រឡាក់ខនឲ្យវារៀងទន់ស្ពតទៅចាំយើងប្រឡាក់គ្រឿងចូលបានញ៉ាំបានហើយយើងដាក់ទូទឹកកកទៅញ៉ាំបាន2-3ថ្ងៃអស់ហើយអ្នកចូលចិត្តញ៉ាំញ៉ាំឆាប់អស់ហើយសាច់ជ្រូកឬមួយឆ្អឹងជ្រូកមកប្រឡាក់អាំងទៅញ៉ាំផ្ទាប់មួយគីមឈីហ្នឹងទៅឆ្ងាញ់ឡើងទៀតអត់មានអាប្រាប់ឈូស៊ីខ្លាំងជាងហ្នឹងហ៎ជួយឲ្យឆៅឆៅជាងតិចទៀត
ឹមសហើយខ្ញីហើយនឹងគ្រឿងយើងកិនហើយណាម៉ាក់បើកម្ទេសគីមឈីមីងyou
បានណាស់ចេះនេះផ្អែមមកជិះពេកយកកន្លោកនឹងបានបានថែមហើយជិញសិតជូបបីជន់ណាយកមកកន្លោកអា